បងលោកកាហ្វេរត់តែគាត់មួយរយៈមុនគឺខ្ញុំនឹងថាឈឺក្បាលខ្លាំងមែនតើតើតូនជាមួយនឹងការស្រាយរត់ទៅដល់កូស្រស់ទៅដល់កូខ្ទិះដើម្បីយកមកសាជាមួយភេទឲ្យមានរសជាតិឈ្ងុយឆ្ងាញ់ពេលខ្លះគាត់រត់ត្រូវប៉ុន្តែគាត់ឃើញគេចេញមកតំណងសាកទៀតដូចខ្ញុំអញ្ចឹងថ្ងៃនេះខ្ញុំមកសាកជាមួយទៅដល់កូកាហ្វេខ្ទិះដែលគេល្បីថាឆ្ងាញ់ឥឡូវយើងយកមកធ្វើជាមួយនឹងកាហ្វេហ្វីនចង់រសជាតិបែបណាអញ្ចឹងណាបងហើយកាហ្វេហ្វីនខ្ញុំថ្ងៃនេះគឺខ្ញុំធ្វើជាមួយនឹងកែវ32អញ្ចឹងខ្ញុំច្រោះរៀងច្រើនចំណុះប្រហែលជាខ្ទង់ 160 ml របៀបនៃការច្រោះកាហ្វេគឺខ្ញុំមាននៅវីដេអូផ្សេងៗអញ្ចឹងទឹកកាហ្វេ 160 ml ថែមមួយដោះគោខាប់ 45 ml ចូលទៅបងកុំបារម្ភខ្លាំងផ្អែមខ្លាំងដោយសារតែយើងធ្វើជាមួយនឹងកែវធំកែវ32បន្ទាប់ពី2គ្រឿងផ្សំនឹងហើយយើងបន្ថែមមួយដោះគោខ្ទិះរបស់ Coffee នេះបងចាក់ចូលទៅចំនួន 30 ml សិនណាកុំចាក់ទៅច្រើនពេកព្រោះយើងនៅទុកស្រោចពីលើទៀតមើលទឹកគេលឹមមួយខ្ទិះអញ្ចឹងហ្មងតើបានធ្វើការកូរឲ្យសព្វមកបានកាហ្វេហ្វិនមួយកែវមកហើយបើសួរតែរសជាតិបែបណាតើតែបងសាកសិនព្រោះចំណូលចិត្តខុសគ្នាណាបងតែសម្រាប់ខ្ញុំគឺត្រូវជាមួយនឹងកាហ្វេហ្វិនដោយសារតែមានខ្ទិះលឹមមួយហើយឲ្យលុបជាមួយនឹងកាហ្វេយើងនិយាយថាតលន់នេះគឺអត់ទេអញ្ចឹងយើងផ្ទេរចូលជាមួយនឹងកែវ32យើងថែមតកកធ្វើការស្រោចបន្ថែមមួយដោះគោខ្ទិះនឹងមកឬរាជាការស្រេចសម្រាប់ខ្ញុំដោះគោយកចិត្តផ្ទេរចូលជាមួយនឹងដបដែលមានចពៅស្រួយចេញដើម្បីយើងដេកកកែវស្អាតអញ្ចឹងព្រោះថាដបផ្សេងរបស់គេនឹងរៀងមាត់ធំពេកខ្លាចបងចាក់មកជ្រុលអញ្ចឹងឥឡូវកាហ្វេហ្វិនរបស់យើងគឺរួចរាជាការស្រេចបងដែលមានតម្រូវការអាចឆាត់ចូលភេទដើម្បីធ្វើការកម្មង់បានណា